ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាក់RFI នៅពេលនេះម៉ោង7យប់កម្មវិធីព័ត៌មានដែលរឹតមូនីកាវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយចូលជាធរមានខណៈសង្គមស៊ីវិលសម្ដែងក្តីព្រួយបារម្ភប្រមាថប្រធានគរមងារសម្ដេចពីជ័យសេនាដល់លោកទីបាន កម្ពុជាផ្ដាមានកូនរដូវប្រាំងរយៈពេល RFI នៅទីបំផុតទៅវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលហាមឃាត់មិនអោយបកនយោបាយពាក់ព័ន្ធជាមួយនឹងទណ្ឌិតត្រូវបានប្រមុខរដ្ឋស្ដីទីចុះហត្ថលេខាប្រកាសអោយប្រើប្រាស់ហើយនៅថ្ងៃទី23កក្កដាម្សិលមិញការចូលជាធរមាននៃច្បាប់នេះធ្វើឡើងចំពេលដែលសង្គមស៊ីវិលជិត20ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍រួមសម្ដែងក្តីព្រួយបារម្ភថាវិសាស្ត្រនកម្មច្បាប់ដែលផ្ដោតអំណាចទូលំទូលាយហួសហេតុដល់រដ្ឋាភិបាលនេ
ពីគណៈបកនយោបាយអាចនឹងធ្វើឲ្យប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យរំលោភបំពានបទបញ្ញត្តិនៃរដ្ឋធម្មនុញ្ញនិងរំលោភសិទ្ធិមនុស្សនេះគឺជាការអះអាងរបស់ក្រុមអង្គការសង្គមស៊ីវិលយ៉ាងហោចណាស់15បានដឹកក្នុងសេចក្តីថ្លែងការណ៍មួយចុះថ្ងៃទី23កក្កដាជាថ្ងៃតែមួយដែលសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយត្រូវបានប្រមុខរដ្ឋស្តីទីចុះហត្ថលេខាដាក់ឲ្យប្រើប្រាស់ជាផ្លូវការ គោលជំរាបថានេះគឺជាការធ្វើវិសោធនកម្មលើកទី2ហើយសម្រាប់ច្បាប់ស្តីពីគណៈបកនយោបាយហើយក្រុមអង្គការសង្គមស៊ីវិលក៏សម្គាល់ឃើញថាការធ្វើវិសោធនកម្មលើកទី2នេះគំរាមកំហែងធ្ងន់ធ្ងរដល់លទ្ធិប្រជាធិបតេយ្យសេរីពហុបកដូចមានចែងនៅក្នុងមាត្រា1និងមាត្រា61នៃរដ្ឋធម្មនុញ្ញកម្ពុជាក៏ដូចជានៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីឆ្នាំ1961នេះបើតាមអង្គការសង្គមស៊ីវិលហើយបើធៀបទៅនឹងការធ្វើវិសោធនកម្ម លើកទី1វិញសង្គមស៊ីវិលសរុប15បានកត់សម្គាល់ថាការធ្វើវិសោធនកម្មលើកទី2នេះបានពង្រីកអំណាចរបស់រដ្ឋាភិបាលច្រើនបន្ថែមទៀតក្នុងការរំលាយគណៈបកណាមួយយ៉ាងមានប្រសិទ្ធភាពប្រសិនបើរដ្ឋាភិបាលមានមូលដ្ឋានណាមួយដើម្បីវិនិច្ឆ័យតាមបែបមិនច្បាស់លាស់និងអត្តនោម័តសម្រាប់ក្រុមសង្គមស៊ីវិលច្បាប់ស្តីពីវិសោធនកម្មច្បាប់គណៈបកនយោបាយនេះគឺជាច្បាប់ចុងក្រោយគេបង្អស់នៅក្នុងចំណោមច្បាប់ជាច្រើនផ្សេងទៀតដែលមានល
ហើយការចូលជាធរមាននៃច្បាប់និងការអនុវត្តច្បាប់នេះត្រូវបានសង្គមស៊ីវិលចាត់ទុកថាជាអធិពលមិនល្អយូរអង្វែងទៅលើគណៈបកនយោបាយសង្គមស៊ីវិលដដែលជឿថាការអនុវត្តវិសាស្ត្រកម្មច្បាប់ថ្មីនេះនឹងបង្កើតឲ្យមានមន្ទិលសង្ស័យច្រើនអំពីភាពសេរីយុត្តិធម៌និងត្រឹមត្រូវនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិ6នៅឆ្នាំ2018ខាងមុខ ជំនវិញការចូលជាធរមាននៃវិសាស្ត្រកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះដែរលោកសុនឆៃមន្ត្រីជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិបានប្រាប់វិសុបារងត្រជាថាគណៈបកបានណែនាំឲ្យសមាជិកនៅទូទាំងប្រទេសដុតដៃដុតជើងផ្លាស់ប្តូរស្លាកគណៈបកសង្គ្រោះជាតិដែលមានរូបលោកសំរងស៊ីឲ្យបានចប់សពគ្រប់នៅទូទាំងប្រទេសមុនបំណាច់ខែកញ្ញាខាងមុខនេះសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកសុនឆៃ យើងដឹងហើយវាគ្មានមីតិវិធីអីទៅខិតខាំងដំណើរការច្បាប់ដែលគណៈបកប្រជាជនបានធ្វើនេះទេដូច្នេះហើយបានជាគណៈបកសង្គ្រោះជាតិបានរៀបចំខ្លួនណាដូចជាការកែលម្អផ្នែកសញ្ញារបស់គណៈបកជាដើមហ្នឹងកុំឲ្យគណៈបកប្រជាជនមានលេសក្នុងការធ្វើរំខានទៅដល់គណៈបករបស់យើងខ្ញុំហ្នឹងបាទយើងដូចបានដឹងអញ្ចឹងយើងបានណែនាំ ប្រធានគ្រប់គ្រងគណៈបកតាមខេត្តវិជានីឲ្យខំកែស្លាកសញ្ញាឲ្យបានបន់បំណាច់ខែកញ្ញាហើយក្រៅពីនឹងយើងដូចជាមិនមានអីក្រៅទៅពីការវិញការងារដោយប្រុងប្រយ័ត្នព្រោះយ៉ាងម៉េចកុំឲ្យគណៈបកប្រជាជនមានលេសក្នុងការធ្វើឲ្យរំខានដល់ការងារយើងបាទ
กัมพูชีประดามีนโกนระดับปรังระยะเปิดคล้ายจะไปไทยนี้เราโหดดาไทยที่ประมุ่นขายใส่ฮัชนำปีปอนดาปรัมปีโกนระดับปรังนี้หนึ่งทัวร์ออยเรทินิพนมเป็นนั่งขาดกรงจำนวนปรัมเตี้ยถัดเนื้อเพื่อในใดรองพอปากับรองพอกาปะปวนประชมแต่หนึ่งปัญหาระยะเปิดคล้ายนี้กระทรวงทนเทียนตักเนื้อตนิยมบานจันจะไปจุนดำหนึ่งมวยดาวอย่างเปียวเนื้อออยประชีพรัฐในขนมขาดกรงแตงนุและซาตักตกไอบานละอ้อชีพิเศษคือกาศิกอ การเมียนในโกลระดับปรังขนมระดับวิสานี้คือบรรทออปีกัมพูชีบานตัวรองกลุ่มตะจุ่มนนดาวตะเพียงในสัปดาห์นี้ได้บรรดาเอาเมียนมนุปีเนี่ยบัดบองชีวิตวาสำนับรีกา ไอ้ตามสกเรจุดอำนาจรบกระทรวงทนเทนตักนักอตโนยมในประเทศกัมพูชีจอดไฮตีมาเพ่ปรำไม่แค่กระดาษหาบรรทออปีพิจูตีปรำไม่ชมูสันกะบะบรรทอยอติปุลเตอร์พิจูทำไมมวยเตี้ยได้เมียชมูทานในซาดนังเมียนอติปุลบกเลยประเทศกัมพูชีฝึกมาดองปัตตาพิจูตีปรำบุญได้นอมหมกเนื้อชอบมูซองนิรดัยหาได้กำปุ้งแต่การเมียนล้างในเลือดมหาสมบัติปาซิฟิกนุนังเพื่อเอาประเทศกัมพูชีการเมียนในก้นรถในปรังระยะปีไคลเวงคือจับไปไฮตีมาเพ่ปรำบุญแค่กระดาษ นี่ต่อเติร์รอโฮดดอทไงตีปรามบุญใครสหัชนำปีป้อนดับปรำปีตามระยะสิกระไดจุดลำหนังนี้กระทรวงทุนเทียนตักนักอัตโนยมบานอำเภอเนียวอัยประชิปรอดได้รู้ในริจิตินิพรมเป็นนังแคดกล้องจำนวนปรามเทียรวมเมียนแคดกมปอดแก๊บแต่แก๊บกลุ่มปุ่งสปึกนังแคดก่อนดาวอัยระซาตักตกอัยบ้านละอ้อจีปีเซกือโปรเจกัสเซกอบัดตามสิกระไดจุดลำหนังนี้อัติปุลพิจูตีปรามบุญนี้นังมังกออัยริจิตินินังแคดกล้องแต่งนี้รวมแต่งบรรดาแคดมวยจำนวนเทียสทัดในดับบอล ตุ่มนิบกันดาหนึ่งดับบอลปงเรียบนั่งเมียนเพลียงทะเลปีตักเตอร์มือชุ่มได้สร้างแต่มันอาจรอบท้าจีเพลียงหลุดพองจำนายไอ้เนื้อดับบอลมดสมดไอ้หนอกเว้นอาจนั่งเมียนเพลียงทะเลปีมือชุ่มเตยจานนี้บายยงตามการบัญชีบันท้ายปีโลจันหยุดท้าเนี่ยน้องเปี๊ยกกระทรวงทุนเทียนตักนั่งออโต้ในยุ่งกัมพูชี ควบจิมรจุนท้ากาประกาศปีกาการเมียนในก้นระดับพระระยะเปี๊ยไข่นี้คือขณะดาแคดกรงจำนวนปรำปีในประเทศกัมพูชีเติบแต่ตัวร้อนในกาวิประหัดในกลุ่มตักจำนวนตักเพลียงครองนู่รวมเมียนแคดประวิฮีอดอมินใจแคดกมปอดกมปุงทมรถนาเกียรติบงขมนังแคดประเสหนุเจดามปัตตาแคดประวิฮีนังแคดอดอมินใจคือร่องพอลปะปอทนทั่วจิงกีสำหรับเนื้อแคดประวิฮีกราปิกาเล็กลงสรอกจำนวนปรำปีกลุ่มตักจำนวน นนได้ตะเพียงกบามันดาอ้อยสตรมันเนะนังกบมามันเนะสลับบัดบองชีวิตผ่องได้จำนายเนื้อขนมแคดอดอมินเจวิ้งจำนวนตะเพียงกบานปะป้อดาสรกจำนวนปีดาวบานาจนเล็กพิจารณาบ่อประเชื่อปอรอดจำนวนปรามปีรอยปีขนองได้สายมวยปอนสามสิบปีหิตานังพอดบำนำเซมเซนเตียสประมาณเจียปีรอยเจ็ดสับปรามบุญหิตานังบะบังกันได้สเปียนบังฮีตตะบังตามกเอาร่องกาคุยคัดผ่องได้จานากระดอยดวงจันทร์จุดท้าเนี่ยนองเปียกระสุนทนเทียนตะนัก อัตโนยุบบามันเจ็ดท้าสถานอภิปตักจำนวนตักเพลียงบานทู่สราวิหายขณะในการจุดโจทย์จะเลยให้ทารจนาสมปอนได้ร่องกาคุยคาดกับบานจับดามทวดดำนาขึ้นในใด รัฐบาลขาดกำปองแจมบานอำเภอวันนี้อภิปรายโปรดได้เพื่อดำเนินฉลองการสปินก่อแปลงได้กำปองสังสรรค์พิเศษโปรดหนึ่งคุมก่อมดสกุลปงซีมหนึ่งโปรดคุณหนึ่งคุมก่อสุดต้นสกุลก่อสุดต้นเตรียมบังการกาปรองประหยัดหนึ่งเตรียมสตับตามกลบัญชาการเตะได้กำปองแต่แสงสองสปินรัฐบาลขาดกำปองแจมก่อสนาสมอภิปรายโปรดจบบรรดาหรือก่อดาหรือทนมสปินชีวิ้งจวนหรือก่อปะปอลใบอ้อได้เติมแต่จะดำไม่ทีเนียบ้านในคนอภิปรายในสำนัง หนึ่งสวัสดิ์เพียรชุนดาวบองโอมประชิบรัฐได้เพื่อดำเนินฉลองกัดการทันดีจำนายอารยุนกรุปเพชรโกยนหนึ่งรถแท็กซี่รถแท็กโก้ก็อัญญาท่อบันแฮมควดมันเอาฉลองกัดจิมันอาซันนำไปสำรวจดาวดำเนินการจับเบตตงหนึ่งดำไปถิ่นเนียบ้านในคนเพียรระบอบใบอ้อได้กำปองใจจะ กัมพูชาขาดตะประเจียงปีรอยเลนดอลลาร์อเมริกันในขนมมวยชนะมวยชนะในขนมกาจูโจเพลลังเว้นในซาแต่กาดักเลอตุ่มเนในซาแต่กาดักตุ่มนั่งเลยจำเนาะนี่มาตามภาษาระบอลลูกซุนจันทอรับมันตรีกระซุ่งซาเทนาการหนึ่งเดือนจุนในขนมอาการสมโพธิดาวปราปรามันโดยจูปินเดลักษณะปัจจัยเตยยืนยุนสาขาพนมเป็นทำไมการวิเคราะห์ดีมาไพ่ปรำปีกันลองแต่นี้โลกระมันได้กับมันอมเปียวเนียวเอาบัญชบการดักตุ่มนั่งเลยจำเนาะนั่งเมตตาช่วยทายตอมเพลย์จิตพอง แปรมาคซัดแปรการณ์แปรบาทนรดอมเซฮามุนีบานเปล่าแปรจิตเตียนกรุมเงียสำได้ปีเจสินะดอลูกตีบ้านยารับมันตรีกระทรวงการปิจิตนี่บายงตามแปรริจเกิดจดไงตีมาเพย์ประมุ่นกากระดานนี่อเมริการิกา
នៅក្នុងព្រះរាជក្រឹត្យព្រះមហាក្សត្រទ្រង់ចាត់ទុកលោកទៀបវាញ់បច្ចុប្បន្នជារដ្ឋមន្ត្រីក្រសួងការពារជាតិថាជាអ្នកដឹកនាំដ៏ឆ្នើមដោយបានចូលរួមដឹកនាំប្រជាជាតិកម្ពុជាកសាងប្រព័ន្ធច្បាប់សម្រាប់ប្រើប្រាស់ជាឧត្តមប្រយោជន៍ដល់សង្គមជាតិ ព្រមទាំងបានរក្សានៅឯករាជ្យនិងបូរណភាពទឹកដីមិនត្រឹមតែប៉ុណ្ណោះសម្រាប់ព្រះករុណាព្រះមហាក្សត្រលោកទៀបាញ់គឺជាបុគ្គលដែលមានស្វាមីភក្តិចំពោះរាជបល្ល័ង្កការពារនិងគោរពព្រះពុទ្ធសាសនាចំណែកលោកទៀបាញ់ក្រោយពីបានទទួលគោរមងារជាសម្តេចពីជ័យសេនាលោកបានថ្លែងអំណរគុណចំពោះព្រះករុណាព្រះមហាក្សត្រនិងសន្យាថាខិតខំយកអស់កម្លាំងកាយចិត្តព្រមទាំងប្រាជ្ញាស្មារតីដើម្បីដឹកនាំវិស័យការពារជាតិឲ្យបានត្រឹមត្រូវជាការកត់ សម្គាល់ក្រោយពីព្រះមហាក្សត្រប្រោសព្រះរាជទានគោរមងារសម្តេចពីជ័យសេនាដល់លោកទៀបាញ់សារជូនពរមួយពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានធ្លាក់មកភ្លាមៗនៅក្នុងលិខិតជូនពរចុះថ្ងៃទី29កក្កដាលោកហ៊ុនសែនបានសរសេររៀបរាប់ថាលោកទៀបាញ់បានរួមដំណើរជាមួយលោក នឹងថ្នាក់ដឹកនាំផ្សេងទៀតអស់រយៈពេលជិត40ឆ្នាំមកហើយដោយសហការគ្នាដោះស្រាយរាល់ការងារលំបាកនានាចំពោះលោកនាយរដ្ឋមន្ត្រីលោកទៀបាញ់គឺជាប្រតិបត្តិករដ៏មានសមត្ថភាពនិងស្មោះត្រង់ក្នុងការអនុវត្តនយោបាយឈ្នះឈ្នះនាំមកនូវសន្តិភាពការបង្រួបបង្រួមជាតិការឯកភាពទឹកដីនិងអភិវឌ្ឍប្រទេសជាតិរហូតមកទល់សព្វថ្ងៃគោលជំរាបជូនថាលោកទៀបាញ់គឺជាឯកអគ្គរាជទូតទី800ដែលទទួលបានគោរមងារជាសម្តេចក្រៅពីលោកទៀបាញ់ មានអសរជនចំនួន7រូបផ្សេងទៀតនៅក្នុងជួរគណៈបកកណ្ដាលអំណាចដែលត្រូវបានព្រះមហាក្សត្រសពព្រះទ័យប្រោសប្រទាននីជាសម្ដេចក្នុងនោះរួមមានលោកនាយរដ្ឋមន្ត្រីហ៊ុនសែនលោកស្រីប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាលោកជាស៊ីមអតីតប្រធានព្រឹទ្ធសភាលោកសៃឈុំប្រធានព្រឹទ្ធសភាលោកហេងសំរិនប្រធានរដ្ឋសភាលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកសុកអានដែលជាអតីតឧបនាយរដ្ឋមន្ត្រី លោកសាយឈុំប្រមុខរដ្ឋស្តីទីនៅថ្ងៃទី26កក្កដានេះបានចេញព្រះរាជក្រឹត្យតែងតាំងលោកសុកទូចជាប្រធានរាជបណ្ឌិតសភាកម្ពុជាជំនួសលោកស្រីក្លូធីដាមានឋានៈស្មើនឹងរដ្ឋមន្ត្រីចំណែកឯលោកស្រីបណ្ឌិតសភាចាក្លូធីដានេះត្រូវបានតែងតាំងជាទីប្រឹក្សាផ្ទាល់របស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលមានឋានៈស្មើនឹងទេសរដ្ឋមន្ត្រីនេះបើតាមព្រះរាជក្រឹត្យដាច់ដោយឡែកមួយទៀតចុះថ្ងៃទី26កក្កដាដដែល ដែលបេសកជនកីឡាជីស្គីលើបន្ទះក្តារដំបងរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកនិងមកធ្វើទស្សនកិច្ចនៅកម្ពុជាពីថ្ងៃទី2ដល់ថ្ងៃទី6ខែសីហាខាងមុខនេះយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតអាមេរិកកាន់ប្រចាំនៅកម្ពុជាកម្មវិធីបេសកជនកីឡានេះមានបំណងលើកកម្ពស់ការយល់គ្នារវាងសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជាដោយផ្សារភ្ជាប់យុវជនកម្ពុជាតាមរយៈការបង្ហាត់បង្ហាញការជីស្គីលើក្តារបន្ទះកម្មវិធីនេះក៏ធ
ដែលនឹងចាប់ផ្ដើមនៅក្នុងកីឡាអូឡាំពិករដូវក្តៅនាឆ្នាំ2020ហើយនឹងដើម្បីអបអរការប្រកួតជ្រើសរើសជើងไอจีสกีលើបន្ទះក្តៅនៅអាស៊ីអាគ្នេយ៍ក្នុងពេលខាងមុខនេះ យោងតាមកាលវិភាគនៃទស្សនកិច្ចនៅថ្ងៃសៅរ៍ទី5ខែសីហាសប្តាហ៍ក្រោយនឹងមានការសម្ដែងជិះក្ដារស្គីជូនសាធារណជនបានទស្សនានៅឯសួនមុខវត្តបទុមនារាជធានីភ្នំពេញហើយប្រសិនបើសាធារណជនចង់ចូលរួមជិះក្ដារស្គីនេះក៏អាចទៅចុះឈ្មោះបាននៅឯស្ថានទូតអាមេរិក ជាបណ្ដាប្រទេសអន្តរជាតិនិយាយអំពីបញ្ហាអាវុធមីស៊ីលនៅអ៊ីរ៉ង់សហរដ្ឋអាមេរិកនិងប្រទេសមហាអំណាចនៅអឺរ៉ុបបាននាំគ្នាប្រកាសថ្កោលទោសអ៊ីរ៉ង់នៅក្រៅពេលដែលអ៊ីរ៉ង់បានធ្វើការបាញ់សារល្បងកាលពីថ្ងៃប្រហ័កកន្លងទៅនៅកម្ចួតបញ្ជូនផ្កាយរណបកម្ចួតបញ្ជូនផ្កាយរណបដែលគេសង្ស័យថាអ៊ីរ៉ង់បានប្រើប្រព័ន្ធបូលីស្ទិក ទោះបីជាមានការថ្កោលទោសរដ្ឋាភិបាលអ៊ីរ៉ង់បានអះអាងថាវាគឺជាសិទ្ធិពេញទីរបស់អ៊ីរ៉ង់យើងស្ដាប់មុំពិសី កាលពីថ្ងៃប្រហ័សទី 27 កក្កដាអ៊ីរ៉ង់បានបាញ់សាកនៅប្រព័ន្ធកម្ចួតបញ្ជូនផ្កាយរណបដែលគេសង្ស័យថាជាកម្ចួតបាលីស្ទិកចម្ងាយឆ្ងាយការបាញ់សារល្បងនេះបានធ្វើឲ្យសហគមន៍អន្តរជាតិក្តៅក្រហាយជាខ្លាំងជាពិសេសរដ្ឋាភិបាលលោកដូណាល់ ត្រាំ្ដែលកន្លងមកតែងតែដំឡើងសរសៃកដាក់អ៊ីរ៉ង់ស្រាប់តែម្តេចបារាំងអង់គ្លេសអាល្លឺម៉ង់បានផ្ញើលិខិតរួមគ្នាមួយទៅកាន់អគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសម្ដែងពីការព្រួយបារម
ថាអ៊ីរ៉ង់កំពុងតែបំពេញទៅលើស្មារតីនៃសេចក្តីសម្រេចចិត្តលេខ2231នៃក្រុមប្រឹក្សាសន្តិសុខដែលមានខ្លឹមសារថាអ៊ីរ៉ង់មានករណីអគិច្ចបញ្ឈប់រាល់សកម្មភាពអភិវឌ្ឍប្រព័ន្ធមីស៊ីលបាលីស្ទិកឬប្រព័ន្ធមីស៊ីលទាំងឡាយណាដែលអាចមានលទ្ធភាពបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរលោកស្រីនីគីហាឡេអគ្គរដ្ឋទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិបានថ្លែងថាសកម្មភាពបំពេញរបស់អ៊ីរ៉ង់នៅពេល
ដែលបានបញ្ជាក់ថាអ៊ីរ៉ង់បានបញ្ជាក់ថាកំពុងតែពិនិត្យលើក្រុមហ៊ុនដែលរកស៊ីជាមួយអ៊ីរ៉ង់ចំនួន 6បន្ថែមទៀតរដ្ឋាភិបាលអ៊ីរ៉ង់បានឆ្លើយតបវិញថាការបាញ់សារល្បងប្រព័ន្ធបាញ់បង្ហោះផ្កាយរណបគឺជាសិទ្ធិពេញទីរបស់អ៊ីរ៉ង់ក្នុងការអភិវឌ្ឍបច្ចេកវិទ្យារបស់អ៊ីរ៉ង់ដូចគ្នាដែរអ្នកនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់បានបញ្ជាក់ថាគេនឹងប្តេជ្ញាបន្តអភិវឌ
ដែលបានបញ្ជាក់ថាបច្ចេកវិទ្យាមានការប្រយុទ្ធប្រឆាំងថាបច្ចេកវិទ្យាបាញ់បង្ហោះផ្កាយរណបព្រមទាំងបច្ចេកវិទ្យាបាលីស្ទិករបស់អ៊ីរ៉ង់គឺគ្រាន់តែជាលេសបាំងមុខរបស់អ៊ីរ៉ង់ដើម្បីឈានទៅអភិវឌ្ឍប្រព័ន្ធកាំជ្រួចបំពាក់ក្បាលនុយក្លេអ៊ែរតែប៉ុណ្ណោះតែយ៉ាងណាមហាអំណាចនៅអឺរ៉ុបមានគោលជំហរខុសពីសហរដ្ឋអាមេរិកបន្តិចដោយពួកគេយល់ថាសំណុំរឿងកម្មវិធីប្រព័ន្ធបាលីស្ទ
ជ័យនៅមីស៊ីលបាលីស្ទិកអន្តរទ្វីបដែលកូរ៉េខាងជើងបានធ្វើកាលពីយប់អាទិត្យថ្ងៃសុក្រម្សិលមិញនេះទូរទស្សន៍បានដាក់ផ្ទាល់ការបាញ់សារល្បងមីស៊ីលនៅថ្ងៃម្សិលមិញមានដឹកនាំកំពូលកូរ៉េខាងជើងលោកគីមជុងអ៊ុនដែលដកស្រង់សម្ដីដោយទីភ្នាក់ងារព័ត៌មានកូរ៉េខាងជើងកាសែនអាបានអះអាងថាមីស៊ីលអន្តរទ្វីបនឹងអាចទៅដល់គ្រប់ទីកន្លែងក្នុងទឹកដីអាមេរិកទាំងមូលអាមេរិកកូរ៉េខាងត្បូងនិងជប៉ុនបាន
ដែលកំពុងតែកំរាមកំហែងរបស់កូរ៉េខាងជើងអាមេរិកនិងកូរ៉េខាងត្បូងបានប្រកាសធ្វើសម្ពយុទ្ធនៅថ្ងៃសៅរ៍នេះសម្ពយុទ្ធដែលផ្ដោតទាំងស្រុងលើការបាញ់មីស៊ីលដែលអាចមានសមត្ថភាពបាញ់ទប់បង្អាក់មីស៊ីលរបស់កូរ៉េខាងជើងយានិងត្រឡប់មកនិយាយអំពីការបាញ់សារបស់មីស៊ីលរបស់កូរ៉េខាងជើងនេះនៅពេលបន្តិចទៀតនៅក្នុងនីតិប្រកាសអន្តរជាតិប្រចាំថ្ងៃរបស់យើងដែលយើងនឹងមានបទអន្តរាគមន៍ពីឈៀងបូផា រដ្ឋាភិបាលចិនទៅបានប្រកាសថាគេនឹងកាត់បន្ថយឬក៏បញ្ឈប់ការនាំចូលសំរាមប្រភេទមួយចំនួនដែលគេបញ្ជូនយកមកកែច្នៃធ្វើជាវត្ថុធាតុដើមឡើងវិញនៅក្នុងប្រទេសចិនការប្រកាសនេះគឺដើម្បីឆ្លើយតបទៅនឹងគោលនយោបាយថ្មីរបស់រដ្ឋាភិបាលចិនដែលចង់កាត់បន្ថយបន្តិចម្ដងៗនៅឧស្សាហកម្មកែច្នៃសំរាមនាំចូលពីបរទេសដែលជាទូទៅសុទ្ធតែលាយឡំជាមួយនឹងការសំណល់មានជាតិពុលហើយដែលសំរាមទាំងនោះបានបំពុលបរិស្ថានយ៉ាងធ្
ដែលមានប្រមាណជា40ពី8លានតោនក្នុងឆ្នាំ2015គឺជាទឹកប្រាក់ស្មើនឹង20ពី5ពាន់លានដុល្លារចំណែក50%នៃសម្រាមនៅសហភាពអឺរ៉ុបគឺនាំចេញទៅចិនទាំងអស់គឺជាទឹកប្រាក់ប្រមាណជា5ពី6ពាន់លានដុល្លារការបិទគប់ទីផ្សារចិននេះអាចនឹងធ្វើឲ្យចោលដល់បរិមាណស្តុកសម្រាមនៅតាមប្រទេសដើមព្រោះតាមប្រទេសដើមទាំងនោះនៅមិនទាន់មានលទ្ធភាពអាចកែច្នៃសម្រាមក្នុងបរិមាណដ៏ច្រើនលើសលប់បែបនេះនៅឡើយទេមួយវិញទៀតវានឹងអាចធ្
ដែលបានមកពីសម្រាមកាយឆ្នៃធ្លាក់ចុះជាជាពុំខាន ឥណ្ឌូនេស៊ីនិងអូស្ត្រាលីនៅថ្ងៃសៅរ៍នេះបានធ្វើជាសហប្រធានរៀបចំជំនួបពិភាក្សាអំពីការប្រយុទ្ធប្រឆាំងនឹងក្រុមភេរវៈនិយមដើម្បីលើកឡើងនូវបញ្ហានៃការកើនឡើងនៃការគំរាមកំហែងពីសំណាក់ក្រុមសកម្មប្រយុទ្ធបរទេសនៅក្នុងឱកាសដែលប្រទេសហ្វីលីពីនកំពុងតែធ្វើសង្គ្រាមជាមួយនឹងក្រុមសកម្មប្រយុទ្ធគ្រប់គ្រងអង្គការរដ្ឋអ៊ីស្លាមកិច្ចប្រជុំមួយថ្ងៃដែលរៀបចំធ្វើនៅឯខេត្តស៊ូឡ
ពិសាគ្នាអំពីបញ្ហានៃការកើនឡើងនៅសកម្មភាពភេរវៈនិយមនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលក្រុមISGM បង្កើតរដ្ឋកាលីហ្វាតនៅក្នុងប្រទេសហ្វីលីពីន។យមជាព័ត៌មានអន្តរជាតិនៅប្រទេសអូស្ត្រាលី ប្រតិបត្តិការបង្ក្រាបជាបន្តបន្តត្រូវបានធ្វើឡើងនៅឯជុំវិញទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីនាថ្ងៃសៅរ៍នេះលោកនាយរដ្ឋមន្ត្រីអូស្ត្រាលីបាននិយាយថាប្រតិបត្តិការនេះគឺដើម្បីរារាំងនិងការពារកុំឲ្យមានការវាយប្រហារភេរវកម្មមកលើអូស្ត្រាលីអ្នករាយការណ៍ព័ត៌មានឲ្យដឹងថាក្រុមប៉ូលីសដែលមានអាវុធបានចូលឆែកឆេរពីផ្ទះមួយទៅផ្ទះមួយយ៉ាងហោចណាស់ក៏3ផ្ទះដែរប្រព័ន្ធផ្សព្វផ្សាយរដ្ឋ ABC បានរាយការណ៍មកថាមានប៉ូលីសប្រមាណជាង40នាក់បានចូលឆែកឆេរផ្ទះមួយខ្នងមុននឹងក្រុមស្រាវជ្រាវជាតិផ្ទុះបានរកឃើញវត្ថុដ៏គួរឲ្យសង្ស័យមួយដែលទំនងជាឧបករណ៍ផ្ទុះ Vichu Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krung Pra Sihanouk Nang Kampong Cham 94.5 MHz លោកអ្នកស្ដាប់ជាទីគោរពលោកអ្នកកំពុងតែស្ដាប់វិទ្យុបារាំងប្រជាតិRFI ហើយជាបន្តទៅទៀតនេះលោកអ្នកនឹងបានស្ដាប់ដំណឹងគឺជានីតិភាពប្រចាំថ្ងៃរៀបចំដោយវ៉ាសំណប់នៅថ្ងៃនេះសំណប់បានសម្ភាសជាមួយនឹងលោកច័ន្ទយុធានិងនាំពាក្យក្រសួងធនធានទឹកនិងឧតុនិយមក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃឈានមកផាសសូមលើកឡើងអំពីបញ្ហាអាវុធនុយក្លេអ៊ែរកូរ៉េខាងជើងបន្តមកទៀតលោកអ្នកបានស្
ហើយចំណចាប់គឺជានីតិរៀនភាសាបារាំងដែលរៀបចំឡើងដោយគុជគុនធារ៉ា ភាពប្រចាំថ្ងៃរបស់វិស្យុបារាំងប្រជាតិអារ៉ាហ្វីនៅរាត្រីនេះគឺលោកច័ន្ទយុធាដែលជាអ្នកនាំពាក្យក្រសួងធនធានទឹកនិងអូតូនិយមឆ្លើយតបនឹងសំណួររបស់វិស្យុបារាំងប្រជាតិអារ៉ាហ្វីលោកច័ន្ទយុធាបានដឹងថាចាប់ពីថ្ងៃទី26ខែកក្កដារហូតដល់ថ្ងៃទី9ខែសីហាខាងមុខនេះកម្ពុជានឹងមានកូនរដូវប្រាំងមួយដែលកើតមានឡើងដោយសារតែឥទ្ធិពលព្យុះទី9ឈ្មោះថានេសាត កូនរដូវប្រាំងនេះនឹងបង្កឲ្យរាជធានីភ្នំពេញនិងខេត្តក្រុងចំនួន5ទៀតមានភ្លៀងតិចតួចប្រជុំទៅនឹងបញ្ហានេះក្រសួងធនធានទឹកបានអំពាវនាវឲ្យប្រជាពលរដ្ឋរក្សាទឹកទុកឲ្យបានល្អហើយការកើតមានកូនរដូវប្រាំងគឺបានកើតមានឡើងនៅខណៈដែលខេត្តមួយចំនួននៃប្រទេសកម្ពុជាកំពុងតែរងគ្រោះដោយសារតែទឹកជំនន់ទឹកភ្លៀងខាងក្រោមនេះគឺជាកិច្ចសម្ភាររវាងបាទសំណប់និងលោកច័ន្ទយុធាអាយ៉ដាំចាន់យុធាខ្ញុំសូមជម្រាបសួរអាយ៉ដាំបាទបាទជម្រាបសួរបាទអាយ៉ដាំចាន់យុធាខ្ញុំសូមជម្រាបសួរអាយ៉ដាំបាទបាទជម្រាបសួរបាទអាយ៉ដាំចាន់យុធាខ្ញុំសូមជម្រាបសួរអាយ៉ដាំបាទបាទជម្រាបសួរបាទអាយ៉ដាំចាន់យុធាបន្ទាប់ពីប្រទេសកម្ពុជាបានទទួលរងនៅឥទ្ធិពលព្យុះទី 8ដែលបង្កឲ្យមានភ្លៀងធ្លាក់ហើយបង្កឲ្យមានទឹកជំនន់ទឹកភ្លៀងនៅក្នុងខេត្តចំនួន 7 នៅក្នុងប្រទេសកម្ពុជារួចមកហើយប៉ុន្តែថ្មីៗនេះមានស្រាប់តែមានព្យុះទី9មួយទៀតដែលមានឈ្មោះថានេសាតក៏នឹងបង្កឲ្យមានកម្ពុជានឹងមានកូនរដូវប្រាំង មួយផងដែរតើអាចដល់អាចបញ្ជាក់បន្តិចបានទេថាតើកូនរដូវប្រាំងនេះនឹងធ្វើឲ្យប្រទេសកម្ពុជាយើងនឹងទទួលរងនៅគ្រោះចំណាក់អាណត្តិ បាទសូមអរគុណដោយដែលលោកបានលើកឡើងបន្ទាប់ពីព្យុះទី 8 ឈ្មោះសុនកាអស់អេតិពលទៅហើយការទីឆ្ងាយទី 26កន្លងទៅនេះនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកភាគខាងកើតប្រទេសហ្វីលីពីនក៏មានការឡើងនៅព្យុះទី 9ឈ្មោះហៅថានេសាត
ឈ្មោះនេះគឺជាឈ្មោះរបស់កម្ពុជាយើងនេះតើហើយភ្ជុះនេះនឹងវិវត្តខ្លួនបន្តិចម្តងបន្តិចម្តងទៅជាភ្ជុះទីផងបាទនេះថាអតិពលរបស់វាខ្លាំងប៉ុន្តែវាមិនមានអតិពលបាទនេះថាកម្លាំងរបស់វាខ្លាំងតែគ្មានអតិពលមកលើស្រុកខណ្ឌតំបន់ឬក៏លើប្រទេសកម្ពុជារបស់យើងទេអតិពលរបស់វាដែលខ្ញុំចង់បញ្ជាក់ជូននៅពេលនេះមានន័យថាវាមិនបង្កឲ្យមានជាភ្លៀងឬក៏ផ្ទៃមេឃអាប់អួរឬក៏ជាខ្យល់ បោកបក់មកលើស្រុកខណ្ឌតំបន់នឹងប្រទេសរបស់យើងទេតែសារភ្ជុះនេះវានឹងធ្វើដំណើរទៅទីកំជើងអញ្ចឹងទេពេលដែលភ្ជុះនេះធ្វើដំណើរទៅជើងជាមួយនឹងកម្លាំងរបស់វាខ្លាំងអញ្ចឹងបើយើងនិយាយឲ្យស្រួលថាភ្ជុះនេះនឹងស្រូបយកទាំងអស់ស្រូបយកទាំងពីប្រព័ន្ធសម្ពាធជាតិចលងសម្ពាធជាតិក៏ដូចជាមូសុងនិរតីបានតែស្រូបទៅតាមភ្ជុះនេះ អញ្ចឹងគឺឲ្យអតិពលដែលបង្កឲ្យមានភ្លៀងឬក៏បរិយាកាសដំណើរក្នុងបរិយាកាសកាក់គុកនេះគឺជួយស្រូបយកទៅជាមួយបាទអតិពលនៃរដូវប្រាំងនេះនឹងធ្វើឲ្យកម្ពុជាមានការប៉ះពាល់ជាមួយតែអីដល់បាទបាទបញ្ហាប៉ះពាល់វាមិនគ្រប់សម្រាប់នៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសទេគឺអាចប៉ះពាល់បណ្ដាទីជំនីខេត្តមួយចំនួនតែស្ថិតនៅទីក្រៅជួរភ្នំក្រវាញ ក្នុងនោះមានដូចជាខេត្តកំពង់ស្ពឺខេត្តកណ្ដាលនិងរាជធានីភ្នំពេញរបស់យើងទីពលនៃកូនរដូវប្រាំងនេះគឺធ្វើឲ្យបណ្ដារាជធានីខេត្តខ្ញុំបានរៀបរាប់ជូននេះគឺមានភ្លៀងធ្លាក់តិចបាទតិចតួចហើយឬក៏ត្រូវតែគ្មានប៉ុន្តែបណ្ដាខេត្តដទៃទៀតនៅតែមានភ្លៀងធ្លាក់តែក្នុងកម្រិតពី បញ្ហាប្រឈមហើយប្រជាពលរដ្ឋនៅក្នុងខេត្តក្រុងទាំងអស់នោះគាត់គួរតែមានការធ្វើបែបណាដើម្បីឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុនេះបាទតើតើនឹងបញ្ហានេះយើងដឹងថាទាំងអស់គ្នាក្នុងពេលកន្លងមកកម្ពុជាយើងរបស់កំពុងតែមានចំនួនដូច្នេះខ្ញុំគិតថាបងប្អូនប្រជាកសិករលោកអាចនឹង ដោយសារតែឃើញមានភ្លៀងធ្លាក់បន្តបន្តអញ្ចឹងទេអាចកាប់ភ្លឺបង្ហូរទឹកចេញឬមួយក៏យ៉ាងណាអញ្ចឹងដោយសារតែយើងទទួលរងនៅកូនរដូវប្រាំងក្នុងរយៈពេលប្រមាណមួយសប្តាហ៍ទៅដល់ថ្ងៃនេះដូច្នេះអ្វីដែលជាការជូនដំណឹងរបស់ក្រសួងគឺសូមអំពាវនាវហើយទាញអារម្មណ៍បងប្អូនប្រជាជនអរគុណធ្វើយ៉ាងណាថែរក្សាទឹកទុកឲ្យបានល្អ ហើយទីខ្មែរយើងលោកថាធ្វើស្រែធ្វើភ្លឺអញ្ចឹងទេភ្លឺទៅបីថាបានល្អហើយទីខ្មែរយើងលោកថាធ្វើស្រែធ្វើភ្លឺអញ្ចឹងទេភ្លឺទៅបីថាបានល្អហើយទីខ្មែរយើងលោកថាធ្វើស្រែធ្វើភ្លឺអញ្ចឹងទេភ្លឺទៅបីថាបានល្អហើយទីខ្មែរយើងលោកថាធ្វើស្រែធ្វើភ្លឺអញ្ចឹងទេភ្លឺទៅបីថាបានល្អហើយទីខ្មែរយើងលោកថាធ្វើស្រែធ្វើភ្លឺអញ្ចឹងទេភ្លឺទៅបីថាបានល្អហើយទីខ្មែរយើងលោកថាធ្វើស្រែធ្វើភ្ល
ក្នុងមួយសប្តាហ៍ទៅដល់ថ្ងៃប៉ុណ្ណឹងបាទបាទអាដាមអាដាមក្រៅពីកូនរដូវប្រាំងនេះទៅនៅក្នុងរដូវវស្សានេះឆ្នាំ2016នេះថាកម្ពុជាអាចថានឹងមានរដូវប្រាំងកូនរដូវប្រាំងនឹងជាលើកទី2ទេអាដាមមិនមានទេបាទអាដាមអាដាមត្រឡប់មកនិយាយអំពីស្ថានភាពនៃទឹកជំនន់ដោយទឹកភ្លៀងដោយសារតែព្យុះទី8ឈ្មោះសុនកានោះវិញឥឡូវនេះព្យុះនេះបានបន្ថយឥទ្ធិពលហើយថាតើស្ថានភាពទឹកជំនន់នៅក្នុងខេត្តក្រុងទាំងប្រាំពីររប
ហើយតើតើជាមួយនឹងចំនួនទឹកភ្លៀងនេះទីទឹកដែលជន់ដែលហូរធ្លាក់មកពីតំបន់ភ្នំក៏ដូចជាតំបន់ស្រុករៀបនោះគឺបានស្រកផុតទៅប្រហែលថាស្រកផុតទៅទាំងស្រុកហើយមិនមានបញ្ហាអីទេទេហើយហេដ្ឋារចនាសម្ព័ន្ធមួយចំនួនជាពិសេសតកតងជាមួយនឹងផ្នែកខាងក្រសួងគន្ធិនទឹកគឺមានទំនើបខាងនិងហេដ្ឋារចនាសម្ព័ន្ធ ដែលរងនឹងការប៉ះពាល់រងនឹងការកោះឆាតគឺយើងបានដំណើរការជួសជុលតាំងពីម្សិលមិញមកម្ល៉េះត្រូវទឹកស្រកផុតភ្លៀងគឺយើងចាប់ផ្ដើមធ្វើការជួសជុលឡើងវិញជាបន្តភ្លៀងព្រោះយ៉ាងណារក្សាទឹកទុកសម្រាប់បម្រើដល់ការងារបន្តម្សិលផលរបស់បងប្អូនប្រជាពលរដ្ឋប៉ុន្តែខ្ញុំបញ្ជាក់ដែរថាទឹកដែលបានស្រកផុតពីផ្ទៃដីគឺហូរចូលទៅក្នុងស្ទឹងអញ្ចឹងទេស្ទឹងសែននៅក្នុងខេត្តព្រះវិហារអាចបន្តកើនឡើងក្នុងរយៈពេ
ជាទូទៅគឺបានប្រកបអស់ហើយតែទឹកស្ទឹងគឺនៅបន្តកើនឡើងទាំងនៅក្នុងខេត្តព្រះវិហារក៏ដូចជានៅក្នុងខេត្តកំពង់ធំដោយឡែក
chấm bút tập chấm nôn từ lên đây phóng đôi đại cái xuống bàn chui đừng nâng non cây cái lò máu than đừng ai cả là đừng cả nắng bao cầm rớt và cả hai bên cả trong phải giặt đi đọc mày sẽ sắp nơi khai thi mà thấy tầm bay và ấy dương bị nứt khơi than than đi chưa được sạch hai chân tay ta thịt tay mà thấy tầm bay khi mà sơn mày nít các bạn họ lái đó cầm cố và mày học sập làm bay thấy nâng nâng và từ nâng chân chân trái ai ngày nít nâng nâng một ngày chứ ai những người chặt làm sợ hỏi bạn là cái ai chặt làm sợ ai bắt đầu máu bắt đầu nếu một ngày được cài cài máu mình đã thành đi chưa được sạch trên trên tiết nơi tạm còn từ lề nắng miền sẽ chết cái vùng mống của vùng chán nó mình chặt làm sợ chỉ bắt đầu bắt đầu mà ai làm mà ai đóng chỉ rùm máu chấm nôn tập liên nâng chấm nôn tập từ lề ra dắt pi phần màn ngày một đi ba po chèn off phần màn khét hơi thở tao miết bờ chi bờ rót nâng đầy sải bờ chi bờ rót nâng miết ba po không tập hôn một phần nào đấy làm mà chấm ai để vậy bàn thà chấm nôn tập liên bà qua bay khát thì khát cái phớt khát ở đó mình chơi chỉ mỗi nắng khát ở phía ai chấm nón cái lên cái cống miền cà bà qua cái lưỡi khát tầng trái chỉ mỗi nắng khát cái chết nắng ngày cái tróm miền cà bà qua đã bàn tay mình tu thế sinh nạp khát cái bụng chám chỉ mỗi nắng khát cái đà xong chỗ là nạp khát cái bụng nhúm chỉ mỗi nắng khát cái bụng chám tầng trái bởi vì vậy ông pi ca phá phôi trong miền ca sắp lại thì mùi cũng phá phôi và chỉ cần chỉ có đó được bao nhiêu vì nữa là tài sản chúng mình thực hiện chúng tôi ca lịch luôn đôi trong cần tham mình miền ca khôi khá thế chúng tôi tầm năm sáu rồi tham bờ sáu lịch ra mùi sa pa đá từ đọc ngay mình miền phanh hải thì về được thực rõ từ vĩnh cứ lọ lương tam từ miền tây lương lên cái miền ca khôi khá bằng tình mình tôi nới để cái lái để trong một tập បាទអញ្ចឹងទេម្ដងនេះទឹកចាប់បានស្រកខ្ញុំគិតថាសើដូចជាបញ្ហាអីទេបាទបាទអាដាមអរយៈអំពីការសិទ្ធិយើងឃើញថាថ្ងៃទី 26 ខែកក្កដាកាលពីឆ្នាំទៅគឺជាពេលវេលាដែលប្រមុខរដ្ឋាភិបាលកម្ពុជាយើងបានប្រកាសបានយុទ្ធនាការចែកទឹកដែលកម្ពុជាកាលនោះបានប្រទះនឹងគ្រោះខ្វះទឹកនៅតំបន់មួយចំនួនជាពិសេសនៅខេត្តបន្ទាយមានជ័យឬក៏ខេត្តនៅភាគពាយ័ព្យនឹងឥសានដូចដើមប៉ុន្តែផ្ទុយទៅវិញនៅឆ្នាំ 2007នេះខែកក្កដាដដែលនេះ កម្ពុជាបែរជាមាននៅគ្រោះទឹកជំនន់ទឹកភ្លៀងឥតទៅវិញដូច្នេះថាតើទឹកជំនន់នៅឆ្នាំនេះអាចនឹងកើតមានម្ដងទៀតទេសម្រាប់ឆ្នាំ2017នៅខែកមុខអីរ៉ាបាទតើទៅជាមួយស្ថានភាពអាជីវកម្មគឺជារៀនបីថាឆ្នាំជាប់គ្នាឆ្នាំ2016ឆ្នាំ2017ប៉ុន្តែយើងទទួលឥទ្ធិពលផ្ទុយគ្នាខ្លះបាទឆ្នាំ2006យើងទទួលឥទ្ធិពលអែលនីណូដែលជាបាតុភូតមួយក្តៅស្គួតបាទហើយខ្សត់ភ្លៀង តែឆ្នាំនេះយើងស្ថិតនៅក្នុងដំណាក់កាលអន្តរកាលមានន័យថាចន្លោះអែលនីណូណាហើយយើងមានទម្រមានទំនោរទៅរកឡានីណាអញ្ចឹងហើយបានជាយើងឃើញថាឆ្នាំមុនមានការខ្វះខាតទឹករហូតដល់កាត់ប្រាក់ឆ្នាំនេះយើងមានចំនួននេះគឺដោយសារការនិយាយដោយសារអតិពលនៃបាតុភូតទាំងពីរនេះហើយដោយសារតែយើងមានទម្រជំនាញមានទំនោរទៅរកឡានីណាដូច្នេះហើយបានជាខ្ញុំលើកពីខាងដើមថារដូវវស្សានិងអូនបន្លាយរហូតទៅដល់ ខែដល់ពីរបាទអាចដើមខែដល់ពីរទៅផុតដូច្នេះខ្ញុំគិតថាអាចនឹងមានការប្រឈមទាំងចំនួនទឹកភ្លៀងនិងទន្លេមេគង្គចំនួនទឹកភ្លៀងដោយសារតែរដូវវស្សាហើយយោងតាមការព្យាករណ៍របស់យើងនៅឆ្នាំនេះយើងពិនិត្យឃើញថាកម្រិតទឹកភ្លៀងអាចនឹងលើសពីមធ្យមច្រើនឆ្នាំដូច្នេះហើយយើងអាចចង់ឲ្យបានថាចំនួនទឹកភ្លៀងនៅតែអាចកើតមានឡើងវិញតែឡែកចំពោះទន្លេមេគង្គជាទូទៅ ក្នុងមួយឆ្នាំមានកម្រិតអតិបរមា2ដងកម្រិតអតិបរមាលើទី1តែតែកើតឡើងជាទូទៅកើតឡើងនៅក្នុងចុងខែ7ឬតាមខែ8ហើយកម្រិតអតិបរមាលើទី2តែតែកើតឡើងនៅក្នុងចុងខែ9ឬក៏តាមខែ10បាទអញ្ចឹងមានន័យថាកម្ពុជាអាចនឹងប្រឈមនឹងគ្រោះទឹកជំនន់ម្ដងទៀតនៅក្នុងខែ9ឬក៏ខែ10ខែ10ហើយដល់បាទបាទនេះសម្រាប់ជំនន់ទន្លេមេគង្គ ឯជំនន់ទឹកភ្លៀងក៏អាចនឹងកើតមានឡើងទៀតដែរបាទបាទអរគុណចានអាដាមដោយសារអបដេតខ្ញុំសូមអរគុណអាដាមច័ន្ទយុធាដែលបានផ្ដល់បទសម្ភាសន៍ជុំវិញស្ថានភាពចុងក្រោយនៃអាកាសធាតុក៏ដូចជាទឹកជំនន់នៅក្នុងប្រទេសកម្ពុជាខ្ញុំសូមបញ្ជាក់លោកអ្នកស្ដាប់ឡើងវិញថាអាដាមច័ន្ទយុធាគឺជាអ្នកនាំពាក្យក្រសួងធនធានទឹកនិងអូតូនីយមអាដាមខ្ញុំសូមអរគុណនិងសូមជម្រាបលាអាដាមបាទអរគុណអាស៊ីជម្រាបលា កម្មវិធីនេះសហការឧបត្ថម្ភដោយកែមប្រូប្រយោទិចជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់
kèm probiotic chia phần lật phòng PPM nâng Confirel, hào chai trái đa cổ hôn DKSH. Pha cà phê chia phô chinh thán bòm ra chuôn cùi tiêu nâng cà phê chui chung ăn bì bật tư lợi nghiệt. Pha cà phê chia tì cơn lãnh bằng can mân tập hiếp xa hạ cơn lập hiếp đai cú vấn đề chạy cầm rộ bò lụng nè. Sanofi chia cổ hôn áo sọt chiên mô kê nơi bật tiền bà răng, bà đọt chuôn nơi đồng nọ xa rai sâu cổ hiếp nâng bắt đào ca dược trên tục đ สกาวิจัยไลไอเกตินในกัมพูชาชื่อมาเพย์ชนะมกไฮสกาวิจัยไลไอเกตินในกัมพูชาซีอูเอสศึกษาดับเบิลโกลนพิบศึกษาดับเบิลสมัติพิบวัดจีจีเวศึกษาในซีอูเอสซินเวนจูชื่อกรมหลวงกาแฟทอมาจีชื่นมุกเกนังมีนแต่มวยกุดในกัมพูชานังทนายเซตริโกเดมาปราทนายเซตริโกเดมาจำนายเต็กจำนวนชรานแตงสกุพิบนังทวิกาบอดมีนบัตรไทม์ส่งแจกตรงในตัวรับ โซนดับปีปรามรอยแปดสปรัมใบมวยรอยสามสปรัมหนึ่งโซนดับปีปรามรอยการสปรัมบุญปีรอยสายสปรัมมวยประกาศอันตรายเชียร์ประจำไทยนักนงเนตีประธานตรายเชียร์ในไทยได้ยืนในเยอัมปีปัญญาหาอวดในเคลียร์ในประเทศกอริเคนเชื่อหายยืมเงินบัตรอันตรายกุ้งปีชิมบุพาจุมเรศุบุพาจ้าจุมเรศุมนิกา บุพาร์กเรียนเชิงบานประกาศในไทยไซนิธาคล้วนบานบันสารบองดอยโจกใจในมิสซิลบอลิสติกอันตรทวิปหรือมิสซิลจงไงช่างไงได้บัตรตามีนักนองเรียนเชิงลูกกิมจุงอ้นคือวิอาตวิประหารดาวครุฑติกันหลายขนมตะไลอัมเร็งบุพาร์กเรียนเชิงทดลองบานบันสารบองมิสซิลจงไงช่างไงประเภทนี้มาดองรุ่ยมาคอยคือการปิดไงติบุ้นแค่กากระดาจำทั้งไงบนเชียร์อัมเร็ง การนอกกรณีการเชื่ออ่านทาครูบันบันสารบองโดยโจกใจหนึ่งเชี่ยประวัติศาสตร์บ้าบ้านโจกใจแมนให้ไอบ้านเชี่ยกรณีการเชื่อจำบันสารบองโดยหยุดไงสกมาสารมันนิดเดียวไอบุพาจำมุนิกามุนลังชลายสำนวนนิคมจังบันเจ้าท่ามิซิลได้กรณีการเชื่อบันบันสารบองโดยหยุดอาทิตย์ไงสกมาสารมันนั่นคือเชี่ยประเภทมิซิลแต่มวยชุมทาวาสังดับบุญได้กรณีการเชื่อบันบันสารบองโดยหายโดยโจกใจการปิดไงตีบุญกับกระดาษกันลองเติร์ดโดยได้มุนิกาบันเจ้าทางดำกรณีการเชื่อมุนิกาทบันประกาศมิซิลได้พูดบัน
cứ tùm nông chỉ trong thua tế xã là bóng chỉ thầm mấy đàm bây ở trong đăng bí cầm lăng rồi bóng missile ballistic on that trip. Missile on that trip đã có được khẳng chương bàn chạy bóng đàm khai cả đàn này cứ thà bàn hót được khổ nông ác cá môn đi cá nơi khổ nông dạ cầm bút tài ở bí bóng bàm bây rồi ở bí cửa mát hai nơi khổ nông dạ chẳng ngay bàm bún rồi xàm sợ bây cửa mát tập nọ. ก็ปัจจัยเนื้อขนมยาเปรย์ประหะประหารเคลียร์ประมาณที่ไซส์ประมาณปีนี้มูลิกามิสซิลบาลิสติกอันดับทริปเนยยุบทั้งสองมือเหมือนกันท่าอัดฮอตเตอร์ขนมอากาศเนื้อขนมยาคำพูดดอลติดบุญปอนกิโลเมตรคือประมาณใบปอนประมาณปีร้อยมาไพ่บุญกิโลเมตรห้าหนึ่งรถมันจำง่ายประมาณบุญร้อยไกลสับประมาณใบกิโลเมตร ตัวเลขนี้มอนิกาบานบางฮันท่ามิสซิลได้กระดิกหางเชิงบรรจารบองในยุคมาเสมือนกุมลังคลั่งเชียงมิสซิลหมุนจานะอาท่าเด็กขนมอยากเปิดใบอัดติดนี่มอนิกากระดิกหางเชิงปรังอสมงอมอภิวัตคลั่งนะกุมลังสมัติเพียบมิสซิลบาลิสติกอันดับทวีบักลุ้นได้มันใช้ฟอลต์ตัวนึงสะกุมอันดับจิตรุกอเมริกได้บานน้อมขณีตเกาโต้ฮานอปกาดักตอนกันตัวเลขกระดิกหางเชิงได้บานบรรจารบองมิสซิลกาปิดไงติดบัวนักกระดาษกันลองดูเต้มอนิกา กรณีแข่งเชิงบันสารบองในโจกใจมิสซิลได้มีนกำลังคลังชิงมุนกรณีแข่งเชิงเม็ดดักนอนบักกรณีแข่งเชิงคือลูกกิมจงอุนนั่งเดบันในยัยเทียท่าตักในอเมริกาตั้งมุ่งคลายจีเตียงสิบระบอมมิสซิลบอลิสติกอันตรัฟิบระบอกรณีแข่งเชิงตอนนี้วิมีนได้อย่างไม่บุพเพ จำโมนิกาตามกรมเนวิเพียคือทางกรอบมิสซิลว่าสร้างระบุนได้กรณีขังเชิงปลอบบันบันในดามคายกับกระดาษกลองเต้ยคือทางอาจหอบมันจำง่ายประมาณประมวยปอนประปีรอยกิโลเมตรประสันบอกเก็บบันเวียนในขนมมุมธรรมดาจำง่ายประมวยปอนประปีรอยกิโลเมตรนี่โมนิกาคือกรอบกรวนตรำแต่เต้กลมติดรอดอลาสกาได้ระบบอเมริกาเสนอเพื่อขังและระบบอเมริกาตะปนอก็ปัญตามิสซิลบาลิสติกได้กรณีขังเชิงบันในทางไหนมาสมัยสำคัญไปปรูวิมินกลมลังคลั่งอาจรถติดดาวจำง่ายเชื่อมมวยเมื่อกิโลเมตร
ឯណោះម្យ៉ាងដោយសារតែមីស៊ីលនេះជាមីស៊ីលដែលគេអាចដឹកទៅកន្លែងណាក៏បានគេវាតម្លៃថាកូរ៉េខាងជើងអាចមានសមត្ថភាពបាញ់មីស៊ីលបាលីស្ទិកអន្តរជាតិនេះទៅដល់ទឹកដីញូវយ៉កឬក៏វ៉ាស៊ីនតោនដែលស្ថិតនៅត្រើយមកខាងទៀតនៃទឹកដីអាមេរិកមូនីកានេះគឺជាការវិវត្តថ្មីហើយនឹងគ្រោះថ្នាក់បំផុតសម្រាប់អាមេរិកដែលបារម្ភរហូតមកថាកូរ៉េខាងជើងអាចអភិវឌ្ឍផលិតបាញ់មីស៊ីលចម្ងាយឆ្ងាយទៅវាយប្រហារ
ដែលមានសមត្ថភាពនាំយកនៅក្បាលគ្រាប់នុយក្លេអ៊ែរទៅកំទេចទឹកដីអាមេរិកគេវាតម្រូវថាកូរ៉េខាងជើងបច្ចុប្បន្ននេះគឺថានៅមិនទាន់មានសមត្ថភាពផលិតក្បាលគ្រាប់នុយក្លេអ៊ែរសម្រាប់ដាក់នៅលើមីស៊ីលនៅឡើយទេក៏ប៉ុន្តែជាមួយនឹងបច្ចេកវិទ្យាអភិវឌ្ឍដ៏លឿនបំផុតរបស់កូរ៉េខាងជើងនឹងអាចផលិតបាននៅក្បាលគ្រាប់នុយក្លេអ៊ែរដែលគេអាចដាក់នៅលើមីស៊ីលបាលីស្ទិកអន្តរជាតិបាននៅមូនីកា នៅពេលនេះកូរ៉េខាងជើងបានសម្រេចផលិតបាននៅមីស៊ីលបាលីស្ទិកអន្តរជាតិបាននៅមូនីកានៅពេលនេះកូរ៉េខាងជើងបានសម្រេចផលិតបាននៅមីស៊ីលបាលីស្ទិកអន្តរជាតិបាននៅមូនីកានៅពេលនេះកូរ៉េខាងជើងបានសម្រេចផលិតបាននៅមីស៊ីលបាលីស្ទិកអន្តរជាតិបាននៅមូនីកានៅពេលនេះកូរ៉េខាងជើងបានសម្រេចផលិតបាននៅមីស៊ីលបាលីស្ទិកអន្តរជាតិបាននៅមូនីកានៅពេលនេះកូរ៉េខាងជើងបានសម្រេចផលិតបាននៅមីស៊ីលបាលីស្ទិកអន្តរជាតិបាននៅមូនី
ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនឹងបានសរសេរនៅក្នុងសារទ្វីតទ័រនៅថ្ងៃសុក្រនៅសិលមិញប្រមានកូរ៉េខាងជើងនឹងពិភពវិបត្តិសេដ្ឋកិច្ចហើយនឹងភាពឯកោដោយសារតែមហិច្ឆតារផលិតអាវុធហើយនឹងការបាញ់សារល្បងមិនឈប់ឈររបស់កូរ៉េខាងជើងស្ដាប់មើលទៅលើសារនេះអាមេរិកាគឺលោកដូណាល់ត្រាំនឹងចង់ដាក់សម្ពាធចង់ដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើរបបកុម្មុយនីស្តក្នុងយ៉ាងច្រើនជាងការប្រើកម្លាំងយោធារប
ដែលអាមេរិកនឹងមានតាំងតបជាច្រើនព័ន្ធអ្នកនៅនោះនៅកូរ៉េខាងត្បូងនោះគឺថាអាមេរិកហើយនិងកូរ៉េខាងត្បូងមូនីកាបានរួមគ្នាធ្វើសម្ពាធនៅថ្ងៃសៅរ៍នេះដែលនៅក្នុងនោះគេបានបាញ់មីស៊ីលដែលមីស៊ីលដែលគេប្រើសម្រាប់វាយប្រហារទៅលើទីតាំងសំខាន់ៗទីតាំងយោធារបស់កូរ៉េខាងជើងមូនីកានៅក្នុងករណីដែលកើតមានចំនួនសង្គ្រាមជាមួយនឹងកូរ៉េខាងជើងសម្ពាធនេះគឺថាធ្វើឡើងនៅក្រៅការប្រកាសរបស់មន្ត្រីបញ្ញ
រដ្ឋមន្ត្រីក្រសួងការពារជាតិកូរ៉េខាងត្បូងអនុវិញមូនីកាបានបញ្ជាក់ថាកូរ៉េខាងត្បូងគឺនឹងជំរុញបន្ថែមនឹងការដាក់ពង្រាយប្រព័ន្ធខែមីស៊ីលថាតរបស់អាមេរិកនៅក្នុងទឹកដីកូរ៉េខាងត្បូងគឺដើម្បីទប់ទល់ទៅនឹងការគម្រាមកំហែងរបស់ជាក្រុងភ្យុងយ៉ាងសូមបញ្ជាក់ថាសប្តាហ៍នេះមូនីកាគឺមានតែប្រព័ន្ធខែមីស៊ីលថាតរបស់អាមេរិកតែពីរប៉ុណ្ណោះដែលត្រូវបានគេដាក់ពង្រាយនៅក្នុងទឹកដីកូរ៉េខ
ខែត្បូងគឺលោកមូជេអ៊ីននឹងបានបញ្ជាឲ្យផ្អាកនៅប្រតិបត្តិការពង្រាយនៅក្នុងពេលដែលរងចាំការស៊ើបអង្កេតមួយទៅលើការប៉ះពាល់របស់ប្រព័ន្ធខែមីស៊ីលអាមេរិកទៅលើបរិស្ថានកូរ៉េខាងត្បូងអាមូនីកាចៅគុណបុផាចំពោះបទអន្តរកម្មនៅថ្ងៃនេះ ស្ដាប់វិទ្យុបារាំង AFE ពិភពលោកស្ថិតនៅក្នុងដែនរបស់លោកអ្នក កាលពីថ្ងៃទី8ខែកក្កដារមណីយដ្ឋានប្រាសាទសំបូរព្រៃគុកត្រូវបានសម្រេចចុះទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការបេតិកភណ្ឌពិភពលោកនៅឯទីក្រុងក្រាកូវប្រទេសប៉ូឡូញក្រោយការដាក់បញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌប្រជាពលរដ្ឋខ្មែរដែលមិនធ្លាប់ឮសូម្បីតែឈ្មោះប្រាសាទនេះបាននាំគ្នាមកទស្សនាបើតាមនគរបាលទេសចរឲ្យដឹងថាភ្ញៀវទេសចរមកទស្សនាច្រើនក្រោយពេលដែលគេបានដា
ជាមួយលោកអ្នកស្ដាប់បទយកការរបស់សឿងភិរិយ៍ពីខេត្តកំពង់ធំ អញ្ចឹងបើយើងជិះចូលទៅដល់ហើយបាទក្រុមដំបូងបងអាចធ្វើដំណើរចូលតាមក្រុមដំបូងបានបងអាចបើកឡានមើលតាមហ្មងបងអាចមើលទៅបងនេះគឺជាក្រុមអ្នកទេសចរជនជាតិខ្មែរកំពុងជជែកគ្នាជាមួយនគរបាលទេសចរនៃតំបន់ប្រាសាទសំបូរព្រៃគុកនៅវិលាមកដល់ព្រឹកក្រោមដំណក់ភ្លៀងរលឹមស្រិចស្រិចដល់ស្រក់លើដំបូលកៅស៊ូចងខាងក្រោមដើមឈើក្បែរខឿនប្រាសាទ លោកសេងមឿនសម្បុកខ្មៅស្រអែមអាយុ40ឆ្នាំប្លាយគឺជានាយកផ្នែកនគរបាលទេសចរនៅក្នុងតំបន់រូម៉ានីយ៉ា
ปราสาทสมบูรณ์ปริกุกได้สัตว์เนื้อขนมคุมสมบูรณ์สระปราสาทสมบูรณ์ขาดกรมพุ่มทุ่มลูกเสียงเมื่อบันทีรอบปีปราสาทสมบูรณ์ปริกุกขามีดบุญกรมพุ่มทุ่มคือปราสาทระบองหรือมีปราสาทระนอบกําเพงกรงหนึ่งกรมปราสาทสำคัญใบเตี้ยคือปราสาทสมบูรณ์ยีป้อนหนึ่งปราสาทเต่ากรมปราสาทอย่างนู้สร้างซองล้างแบบใบอุดตุ๊ดดอกรุ่มมันยังเขายืนในขนมไทยใด ได้มีประสาทได้ฟูเป็นจานบ่มพอดหรือขนมปะระเวนรุมในทานนี้มีนไตได้ละหดได้ละหดดอกมีนตรำกะโหลนึงตรำมวยกะโหลมาหายประสาทละหดดอกมีนตีรอยกายสบายประสาทโตเป็นแต่ประสาทเลยละอ้อบานแต่หกสับประสาทหายยืงบานเทือกกาใบใจจึงอ้อยืงสมมวยกรมตีมวยกี่หายถ้ากรมสมบูกรมตีปีกี่หายถ้าจีกรมจมดักกันน้าคือหายถ้ากรมประสาทน้าหายกรมเชียงขันตะบงกี่หายถ้ากรมประสาทยี่ปวน เฮ้ยหนึ่งกรมในเชียงขังเล็กกรมโต๊ะเกี่ยหัตถกรมระเบียงระเบียงเกี่ยเฮ้ยหนึ่งกรมเชียงในตื่นสารเกี่ยหัตถกรมประสาทระบองระมีหรือก็กราวระมีนั่นไงเฮ้ยบอกกรมเชียงขังเล็กจังขังเล็กเกี่ยหัตถกรรมน่าตุ่มพ่อกำปวงทมจมรุ่มจัดโกมนาจี ยุบชายตีปรับใบคากระดาโรมันิยธานประสานสมบูรณ์ปริกุกเตอร์บานสำหรับจกนงบัญชีเปเตกพรพิภพลุกเนื้อขนงกัจประชุมคณะกรรมการเปเตกพรพิภพลุกเนื้อที่กรงกราเก้าประเทศโปแลนด์การสำหรับตับบรรจุประสานสมบูรณ์ปริกุกนงบัญชีเปเตกพรพิภพลุกเพื่อล้างขนงกัจประชุมของปูเลือกที่สายสมุยในคณะกรรมการเปเตกพรพิภพลุกมีนมวยกายสมัยประเทศจีสมาชิกนั่งมาเผยมวยประเทศเชียคณะกรรมการอาจารย์ไตร ลูกเสียงมื้นบานปราปีและคณะพิเศษตามการโยเคยระบอกลูกฐานสัจจะทาประสาทในเรื่องและคณะพิเศษโยกตึกมือตั้งปีสมัยการในริทนิติปีที่หายทาสมัยการติกรงไอซานโบไรนี่ที่ติกรงติปีในอนาจักรใหม่หายก่อเชียติกรงบอกเกี่ยหายทาเชลาติกฤตหายกลอยม็อกก็ยังบานทัวการในจันทร์ลอยในศตวรรษที่ผมบุญยังทัวการบุญรูปบุญรูปจิตมันเอาใจในจันทร์ลา จินลาตึกเล็กนึ่งจินลาได้กู้ที่ออยเมียนจินลาแต่มุ้ยเลือนาจักใหม่จังไห้บานสกเดทาเกโกมลองออยดัชโชนสมบัติเป็นตึกพรติภพลุกลอยซาประสาทสมบูรณ์ปริกุกลอยสมบูรณ์ตลอดประสาทเมืองปองประสาทวิชรานก็ก่อหายจังเวียนวิสาลพิบดอทมเทียจีมาเผยปรามคายกักระดาลูกการเรียนนี้ประเทศคณะกรรมการสิทธิมนุษย์กัมพูชีนั่งอภิบาลคายกับพงทุ่มบาดดักน้อมดำนาตุสนาเกจมุ้ยเตอร์ดำบ้านอรุณมณียธานประสาท สมบูรณ์ปริกุกนองอากาศนุ่มโลกเพิ่นสะพอนอนุประทีนมันที่ว่าปัดข้อขัดถุงทุ่มบางรีบรอบปราบอยู่การุณีปีจุดไปกินแท้ประสาทสมบูรณ์ปริกุกดัดเสื้ออาดประสาทนี่เตอร์บานตะเหม่งโจ๊กนกเหม่งจี้เป็นเด็กกระพวนเตอร์กาเฟอร์กาเฟียงนำเทอร์ปันตะไอซ่ากวนพัดเอาเลยเก๋ปันตะเอาเจียเอามันจีสมาชิกของการจอมบุญโจ๊กปันตะไอซ่าเรียนเต้เอาเก๋เนี่ยเตอร์เจีย การเรียกจอมพลังในสมัยอาเซียนในอาเซียนในนั้นสมัยโบราณนั้นคือเจียตีเจียทำยาการมุ้ยได้ตูดัดการเรียกจอมพลังมาพลังครับสำหรับมาพลังให้มาให้ประสาทเพิ่มไปอัดให้เนี่ยนะกลายปีดับเป็นโจลประสาทสมบูรณ์ปริกุกนงบัญชีไปเตะกับพวันกำนันในพิเนียติสจอมีการกลางนิบตามลูกใส่เงื้อนมีนายอัตโตบาติสจอเนื้อประสาทสมบูรณ์ปริกุกมาแต่ยังเคยทาในตำนานในพิเนียติสจอ ดูเชียงบานยืนในคังเลื้อมันทาพิจิตหรือก็อ่อนระจิตคือกดมานโจมกุมซานหนึ่งมอกาสนะเนื้อหรือกาเวลตลอบบอกว่าคือฉลานก่อว่าแต่กําปุ้งทรายดาวมือประสาทสมบูรณ์ปริกุกกราวดำเนาะเลี้ยงคายภาษาปฏิจจาชีหุลอายุปัจจุบันเปอาวซอมีนขมาบองกอมีข่าวใจของลูกบานเปรียบรวบฮะลูกจีเนียในเพียงเพิ่งหายนี่จีลึกตีมวยหายได้ลูกปฏิจจาบานสกอประสาทสมบูรณ์ปริกุกคือเนื้อเคยเจียประสาทปัดปัดได้เดิมบานประสาทปัดประกอบได้ในยมตรีออดจะนอนเขี้ยมกุกการออดตัวประ
ដែលសบายមកតាន់ឃើញយ៉ាងសบายចិត្តហ្នឹងបានគេចូលពិភពលោកមិនខុសពីប្រតិចារជាហូលប៉ុន្មានទេប្រតិចារអៀងចន្ទថាអាយុ 63 ឆ្នាំដែលកំពុងតែដើរទេសនាប្រាសាទក្នុងតំបន់ប្រាសាទសម្បូរព្រៃគុកបានបញ្ជាក់ថា
ก็มันได้สกอร์ประสาทนี้เต้ปีมุนเมกฟูลคือลูกบาสกอร์ประสาทนี้เนื้อเป๊ะได้เกิดดับเหมือนโจ๊กน้องเหมือนชีเป๊ะเจ็บกับพ่อเจ้าเพอปรีเดย์สบานมาเคยเนี่ยละบ่อะไรเกิดโดนตายยืนตั้งพิจารณาสัตว์มุนมุนเมาส์นะยังสบายรีเกน่าเนี่ยบานละไม่ได้ดอกบ่อเต้บานโจ๊กเจ้าสมบัติไม่ได้ฟอนพบลูก ประมาณไงนั่งประสาทบอกมาอยู่นั่งมาโจดอลไปฟอนฟุกลูกหรือไม่ดอลฟุกลูกลูกที่มวยอะไรก็มาลูกที่มวยอะไรก็มาขัดกับกลุ่มผม ក្រោយពីបានដាទស្សនាប្រាសាទក្នុងតំបន់រមណីយដ្ឋានប្រាសាទសម្បូរព្រៃគុកហើយបានថ្លែងថាលោកនិងអាជ្ញាធរខេត្តរួមទាំងអ្នកពាក់ព័ន្ធផ្សេងទៀតនិងរៀបចំឲ្យប្រជាពលរដ្ឋចេះផ្ដល់សេវាកម្មដល់អ្នកទេសចរនៅក្នុងតំបន់ប្រាសាទសម្បូរព្រៃគុកនេះនិងតំបន់រមណីយដ្ឋានផ្សេងទៀតនៅក្នុងខេត្តផងដែរទាំងនៅនាមអាជ្ញាធរខេត្តអ្នកធ្វើម៉េចគឺខិតខំនឹងការចូលរួមការគិតគូរជាមួយបងប្អូនប្រជាពលរដ្ឋយើងទា
ទទួលភ្ញៀវទាំងសេវាផ្ទះសំណាក់សេវាភោជនីយដ្ឋានផ្សេងៗមកអូនយើងគឺត្រូវតែខិតខំដើម្បីធ្វើម៉េចរស់រីរាក់ទាក់ទទួលភ្ញៀវហើយក្នុងនាមអាជ្ញាធរខេត្តក៏គិតគូរអំពីហេដ្ឋារចនាសម្ព័ន្ធសម្រាប់បម្រើវិស័យទេសចរណ៍នេះយើងមានឱកាសខ្វះខាតមួយចំនួនការខ្វះខាតច្រើនដែលថាយើងត្រូវតែបំពេញ ហើយក្នុងនោះក៏យើងរៀបចំបញ្ហាកន្លែងតំបន់កំសាន្តផ្សេងៗដោយសហការជាមួយក្រសួងទេសចរណ៍តើយើងរៀបចំកន្លែងណាទៀតរបស់បងប្អូនទេសចរមិនអាចមកមើលតែតំបន់កសាតហើយលោកនិងទៅមើលស្អីទៀតនេះមិនទៅតែមានកន្លែងកំសាន្តផ្សេងទៀតដើម្បីលោកអាចទៅមើលជារីសតឬកន្លែងអេកូទេសចរដែលយើងកំពុងទទួលបាក់ឋានកំពុងតែខិតខំប្រម៉ូតនេះគឺយើងខិតខំចូលរួមដើម្បីឲ្យវិស័យទេសចរមកខេត្តកំពង់ធំកាន់តែច្រើនមក ព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទពិភាក្រុបជ្រុងជ្រោយ ផ្ដាល់ជូនដោយវិស៊ូបារាំង RFE លោកលស្រីនៃនាងកញ្ញាជាទីគោរពយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែបកស្ដាប់កម្មវិធីព័ត៌មានរបស់វិស៊ូបារាំងត្រជាអារ៉ាហ្វីកម្មវិធីព័ត៌មានរបស់វិស៊ូបារាំងយើងរយៈពេល២ម៉ោងបានឈានមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង៨យប់នេះតទៅលោកអ្នកនឹងស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាខេមរៈភាសារបស់វិស៊ូបារាំងយើងនឹងវិលមកជួបលោកនាងជាបន្តទៀតនៅ
ដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមូនីកានិងសហការីវិស្សុបារាំងសូមអរគុណនិងសូមជម្រាបលា